ការបិការចរចាជំនួសព្រំដែនរវាងឥណ្ឌាចិនពុំទទួលបានកិច្ចព្រមព្រៀងជាដុំគំบูรអ្វីគិតនោះចិនចល័តរត់ក្រុសរອບសັບគ្រឿងទៅកៀកនឹងព្រំដែនឥណ្ឌាកាលពីថ្ងៃអាទិត្យទី10ដុល្លារការចរចាថ្នាក់មេបញ្ជាការកងទ័ពនៃប្រទេសមហាយក្សធំពីរនៅអាស៊ីគឺឥណ្ឌានិងចិនបានប្រព្រឹត្តទៅរយៈពេជជាង4ម៉ោងប៉ុន្តែពុំទទួលបានលទ្ធផលអ្វីនោះទេ ដោយភៀកគីទាំងពីរเตรียมទียយកផលប្រយោជន៍ thom រៀងរៀងខ្លួនហើយធ្វើការស្ដីបន្ទុះគ្នាទៅវិញទៅមកអំពីការលួចជ្រៀតចូលទៅតាមព្រំដែនរៀងរៀងខ្លួនទីបំផាត់ចិនបានបញ្ជូនរកក្រោះរອບសព្វគ្រឿងដែលថិតនៅតាមព្រំដែនរួចហៅនោះទៅរំកិលគីបំផាត់និងព្រំដែននៃប្រតិឥណ្ឌា ដែលតាមសិកីរៀកកម្មកថានៅសល់តែ5គីឡូម៉ែត្រប៉ុណ្ណោះគឺដល់ព្រំដែនរបស់ប្រទេសឥណ្ឌាហើយហើយការឆ្លាត់រុក្រោះនោះគឺបញ្ហាថាចិនមិនទទួលយកទីតំណោះស្រាយទាំងឡាយណាដែលឲ្យចិនខាត់បង់ទឹកដីរបស់ខ្លួននៅតំបន់ឡាដាកតំបន់ឡាដាកធ្លាប់បះតវឹកគ្នារវាងកងទ័ពមហាយៈធំពីរនេះគឺការពីថ្ងៃ15មីធូណាឆ្នាំ2020 ដោយបានដាល់ឲកងទ័ពនៃប្រទេសទាំងពីរស្លាប់ជាច្រើនអ្នករៀងរៀងខ្លួនការចរចាបានប្រព្រឹត្តទៅចំនួន13លើកមកហើយនៅតាមព្រំដែនផ្ទាល់រវាងប្រទេសទាំងពីរធ្វើឡើងដោយមេតពប្រចាំព្រំដែននោះគឺពុំបានផលិតផលអ្វីដែលនាំឲ្យភាពតានតឹងត្រូវបានរាកម្មខថាបានផ្ទុះឡើងជាថ្មីម្ដងទៀតហើយគឺដោយការជឈបខ្សែរបស់កសែត South China Monopoly ឲ្យដឹងថា ចិនបានបញ្ជូនរົດពៀតដែករថក្រោះកំភ្លើងធំបន្តដាក់ពង្រាយកិច្ចនឹងព្រំដែនប្រទីនឥណ្ឌាតែម្ដងជាពិសេសគឺនៅតំបន់ឡាដាក់សាវមននិពោសបានចប់ខ្សែទីថាកងទ័ពឥណ្ឌាចេញពីវិរៈសេនាតូតមកពីខេត្តស៊ីនឈៀងបានបើកធ្វើសម្យុទ្ធភ្លាមភ្លាមនៅតាមព្រំដែនជាប់នឹងប្រទីនឥណ្ឌាដោយបាញ់ក្របពិតតែម្ដងនៅក្នុងគណៈនោះដែរកងទ័ពឥណ្ឌាក៏ត្រូវបានរៀបកម្មខថាបានប្រុងប្រៀបគឺការអវុតរួចស្រេចហើយខ្លាចក្រែងតែ មានការឆ្លុះឆ្លួយណាមួយពីសំណាក់กองตับចិនបណ្ដាញខ្សែព័ត៌មានរបស់ចិន CCTV មិនបានបង្ហាញរូបភាពនៃការធ្វើសកម្មយុទ្ធលក្ខណៈត្រង់ទ្រាយធំប៉ុណ្ណានោះទេប៉ុន្តែយ៉ាងហោចណាស់កងទ័ពរំដោះប្រជាជនចិន មកពីពីកងវរៈសេនាតូចនៅខេត្តសិង្ជាំនិងខេត្តស៊ីជួនបានចាប់ផ្ដើមធ្វើសម្យុទ្ធភ្លាមភ្លាមគឺតាំងពីថ្ងៃអាទិត្យកន្លងមកនេះគឺបន្តពីការចរចាប្រព្រឹត្តទៅរវាងមេតបទាំងពីរប្រជាជាតិថ្មីម្ដងទៀតនោះប្រទេសចិនបានធ្វើសម្យុទ្ធជាថ្មីម្ដងទៀតគឺមុនការចរចានេះបានធ្វើឡើងគឺការពិសារម្ហូបមុនកងតបចិនមកពីខេត្តសិង្ជាំដូចនេះផងដែរបានធ្វើសម្យុទ្ធដោយការប្រឹកកំភ្លើងត្បាល់ ក៏មានការបាញ់រ៉ុកកែតអមនិងកំភ្លើងក្បាលទៀតផងដែលធ្វើឲ្យរំជួលតាមព្រំដែនឥណ្ឌាចិនជាខ្លាំងកាលពីថ្ងៃទី9កញ្ញាចិនបានបើកធ្វើសំយុទ្ធទាំងកណ្ដាអត្រីតតែម្ដងគឺនៅជួរភ្នំហិម៉ាឡៃគឺនៅពេលនោះដើម្បីស្វែងរកការពិតថាតើកងតាររបស់ចិន មានសមត្ថភាពហើយនៅបើផ្ទុះសង្គ្រាមទាំងកណ្ដាលទ្រីតៅពួកគីត្រៀមខ្លួនដើម្បីការពារបរណភិបទឹកដីរបស់ខ្លួនដូចម្ដេចការធ្វើសម្យុទ្ធនៅតាមព្រំដែនជាប់នឹងឥណ្ឌារាជខេតជីងចៀងនិងប្រតិឥណ្ឌានៅតំបន់ឡាដានោះគឺបែកនឹងព្រំដែនឥណ្ឌាតែម្ដងគឺប្រមាណជា5គីឡូម៉ែត្រប៉ុណ្ណោះ មានបញ្ជាការកងទ័ពរបស់ប្រទេសចិនម្នាក់ឈ្មោះយ៉ាងយ៉ាងបានបញ្ជាប្រាប់សាព័ត៌មាន CCTV ថាការធ្វើសម្យុទ្ធទាំងកណ្ដាលត្រីតនេះគឺជាការដាស់ភ្លៀមភ្លៀមដើម្បីឲ្យដឹងថាកងទ័ពចិន តរិទ្ធិមានស្មារតីដើម្បីការពារមាតុភូមិរបស់ខ្លួនទោះបីជាអាកាសធាតុត្រជាក់ខ្លាំងយ៉ាងណាក៏ដោយនោះគឺត្រូវតែងើបឡើងស្ទុះស្ទាលកណ្ដោតដោយការការពារដីរបស់ខ្លួនឲ្យមានប្រសិទ្ធភាពការពារ២ថ្ងៃមុននេះកាសែតរបស់ឥណ្ឌាឥណ្ឌា The Observer បានចាប់ផ្សាយថាចិនបានដាក់ពង្រាយរួចរាល់អស់ហើយមើលទៅនៅតំបន់ឡាដាកនិងដីដីទី B គឺជំជ្រួយរបស់ប្រទីរុស្ស៊ី S400 ហើយការដាប់ពងរាយកំជ្រួចដ៏មានប្រសិទ្ធភាពប្រប័ស្ប្រទេសរុស្ស៊ី S400 នេះធ្វើឡើងបន្ទាប់ពីប្រទេសថំពីរនេះស្វ័យរកការចរចាជាថ្មីម្ដងទៀតដើម្បីបានព្រៀបលើការកันកាប់តាមព្រំដែនមួយចំនួនដែលមិនទាន់មានព្រំដែនត្រឹមត្រូវជាមួយគ្នានោះចិនដាក់ពងរាយកំជ្រួច S400 ក៏ស្របពេលដែលចិនបើកធ្វើសម្ព័ន្ធយុទ្ធយ៉ាងខ្លាំងកាលពីខែកញ្ញានោះគឺនៅតំបន់ទីបេ ដោយការធ្វើសាមយុទ្ធបាញ់កំជ្រួចការធ្វើសាមយុទ្ធតតផ្្វើជើងមានទាំងរុដក្រោះរុដពីតដៃនិងកំព្លើកត្បាល់ទៀតផងមិនតែប៉ុណ្ណោះចិនក៏បានបើកធ្វើសាមយុទ្ធយន្តហោះចម្ងាំងរបស់ខ្លួននៅលើដែន អកតាមព្រំដែនជាប់នឹងប្រទេសឥណ្ឌាទៀតផងប្រធានាធិបតីចិនស៊ីជីងភីងបានតែធ្វើទស្សនកិច្ចនៅដែនដីទីបេកាលពីខែកញ្ញាហើយត្រឡប់មកវិញការធ្វើសម្មយុទ្ធនោះក៏ចាប់បានលោកស៊ីជីងភីងបានប្រាប់ទៅកាន់កងទ័ពរបស់ខ្លួនតែចូលជឿនឹងតាមព្រំដែនទីបេឥណ្ឌានោះថាទីណាកាដ ாய் គឺចាប់ពីទីបេនេះទៅរហូតដល់ដែនដីកាសមីាណោះ កសសត្វជាតិដែនដីរបស់ចិននោះទីលូស៊ីជីងភីងបានអះអាងថាចិនបានបាត់បង់ទឹកដីរបស់ខ្លួនរាប់ពាន់គីឡូម៉ែត្រការ៉េទៅលើប្រទេសជិតខាងហើយត្រូវតែព្យាយាមយកទឹកដីនោះត្រឡប់មកវិញទោះរូបភាពណាក៏ដោយនោះ ប៉ុន្តែសម្រាប់ឥណ្ឌាដ៏វិញក៏មិនមែនជាឥណ្ឌាក្នុងទស្សវត្ស50 60នោះទេ។ឥណ្ឌានៅពេលនេះគឺជាឥណ្ឌាដែលមានអំណាចខ្លាំងផ្នែកកងទ័ពឥណ្ឌាបានបញ្ជូន S400 របស់រុស្ស៊ីផងដែរដើម្បីដាក់ពង្រាយនៅតាមព្រំដែនរបស់ខ្លួនជាប់នឹងព្រំដែនចិនហើយជាសញ្ញាប្រាប់ថាចិនមាន S400 ឥណ្ឌាក៏មាន S400 ផងដែរហើយបើប្រាកដជាគ្នាគឺការជំរុញរបស់រុស្ស៊ីនឹងបាញ់គំតិចដោយគ្នាឯង ឥណ្ឌាបានប្រកាសទៀតថាខ្លួនដាក់ពង្រាយកងទ័ពជាង100,000នាក់នៅតាមព្រំដែនឥណ្ឌារួចរាល់អស់ហើយចាប់តាំងពីការពើប្រយុទ្ធគ្នាមួយថ្ងៃកាលពីថ្ងៃទី15ខែមិថុនាឆ្នាំ2020មកនោះឥណ្ឌាដាក់ពង្រាយកំជ្រួចកំភ្លើងធំកំភ្លើងត្បាល់រថក្រោះរថពាសដែកនិងយន្តហោះចម្បាំងទៀតផងយន្តហោះចម្បាំងដែលឥណ្ឌាតែងតែហោះហើរធ្វើសម្យុទ្ធនោះគឺយន្តហោះ ដែលឥណ្ឌាបានទិញចំនួន5គ្រឿងពីប្រទេសបារាំងគឺยន់ฮော့ដ៏មានប្រសិទ្ធភាពបំផុតនេះគឺការវាប្រហារគឺยន់ฮော့ឈ្មោះថារ៉ាហ្វេឥណ្ឌាប្រកាសថាยន់ฮော့រ៉ាហ្វេចំនួន25គ្រឿងទៀតនឹងមកដល់ប្រទេសឥណ្ឌានៅឆ្នាំក្រោយនេះយន់ฮော့នេះឲ្យដៃឥណ្ឌាប្រព្រឹត្តបង្អួតកម្រៀងកំហែងប្រទេសចិន ទាំងចិននិងអឌីសត្វតែមានកងទ័ពរាប់10000000នាក់ទៅឲ្យនៅតាមព្រំដែនរវាងប្រទេសទាំងពីរដែលមានសន្ទិង4300គីឡូម៉ែត្រប្រទីមហាយៈថ្មីនេះតាំងតែប៉ាស្ទង់គ្នានៅតាមព្រំដែនជាញឹកញាប់ព្រោះតែចាប់ភ្នាក់ងារទៅវិធមោកនេកាលដណ្ដើមកាន់កាត់ព្រំដែនយ៉ាងតិចសង្គ្រាមបានផ្ទុះឡើងប្រហែលជា5ដងទៅឲ្យក្នុងចំនួន5ដងនេះគឺសង្គ្រាមផ្ទុះឡើង2ដងធំធន់បំផុតគឺនៅឆ្នាំ1962និងឆ្នាំ1960 7នៅឆ្នាំ1967ត្រូវបានរៀបកម្មខាកងតបបន្ទ diel បានដកថយប្រមាណទី30គីឡូម៉ែត្រនោះនៅពេលដែលកងតបចិនវីលុករុលកាន់តិខ្លាំងឡើងខ្លាំងដែរទីបំផុតឥណ្ឌាក៏ចាប់បោះដៃ បើកការចរចាសន្តិភាពរយៈពីបណ្ដោះអាសន្នសម្រាប់តាំងដល់ឆ្នាំ1967សង្គ្រាមក៏ផ្ទុះធនធ្ងមឡើងទៀតពេលនោះចិនពុំអាចលើកតបលោកលុយដែនដីឥណ្ឌាបបាននោះទេគឺសម្បីតែ1គីឡូម៉ែត្រនោះទីបញ្ផាត់កងទ័ពចិនក៏ស្លាប់ច្រើនជាងកងទ័ពឥណ្ឌាវិញហើយចិនក៏បើកពួកទូរសាពទៅមីតតបរបស់ឥណ្ឌាដើម្បី អាកាសប្រយុទ្ធគ្នាមួយរយៈសិនយ៉ាងណាក៏ដោយប្រទេសពីរនេះគឺជាប្រទេសមហាអំណាចធំជាងគេនៅពិភពលោកសត្វតែជាប្រទេសដែលមានអាវុធនុយក្លេអ៊ែររៀងៗខ្លួន និងត្រូវបានរៀបកម្មថាយ៉ាងហោចណាស់មានក្បាលក្របនុយលេអ155គ្រាប់រីឯចិនមាន350គ្រាប់អាវុធបរិ័យលោកនេះបើប្រទេសទាំងពីរយកមកប្រើប្រាស់ក្នុងសង្គ្រាមព្រំដែនគឺគ្រោះថ្នាក់ធ្ងន់ធ្ងរណាស់ចំពោះប្រជាជននិងប្រជាជាតិប្រទេសទាំងពីរនេះលោកលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមអបធម្មថាវិការលើកទឹកចិត្តសម្រាប់ក្រុមការងារ7 info អាចចូលរួមបានតាមរយៈ account ទានាគាខាងក្រោមនេះ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបប្លិកកុននិងកុនល្បីប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info